So ladies and gentlemen, please come and have together. បាសិនជាយើងចង់ឲ្យភាពយន្តមួយដែលជោគជ័យហើយនឹងល្បីយើងអត់គួរយើងអត់គួរធ្វើអីដែលវាដដែលទេវាត្រូវតែថ្មីរហូតហើយត្រូវតែធ្វើតម្រូវអ្នកមើលដូចគ្នាដូច្នេះហើយខ្ញុំគិតថាអញ្ចឹងការដែលយើងផលិតអីដែលថ្មីហើយមិនមែនថាថ្មីរហូតដល់ទទួលយកបានទេគឺយើងត្រូវស្ដាប់ពាក្យមួយថាយើងរៀនអញ្ចឹងរៀនមិនមែនគប2ទេតែរៀនបង្កើតអ្វីដែលថ្មីលើកពីការគូពីហើយ create away ដល់ថ្មីដើម្បីអភិវឌ្ឍខ្លួនឯងនេះគឺជាឱកាសសម្រាប់កម្ពុជាយើងដែលវិវត្តខ្លួនយកបបិសោតនៅបច្ចេកទេសដែលគេបានតាំងបង្ហាញក៏ដូចជារឿងដែលគេយកបង្ហាញថ្មីនេះសម្រាប់កម្ពុជាមើលហើយក៏រៀនសូត្រតាមព្រោះថាដូចជាមានវ៉ាន់និយាយអញ្ចឹងគឺយើងកំពុងតែខិតខំហើយដោយសារតែយើងបាត់បង់រយៈពេលច្រើនមែនទែនគឺយើងស្ដារពីសូន្យមកវិញឥឡូវនេះគឺយើងកំពុងដើរលឿនហើយអញ្ចឹងយើងខិតខំសាមគ្គីគ្នាដើម្បីភាពយន្តក៏ដូចជាវិស័យភាពយន្តខ្មែរឲ្យកាន់តែអភិវឌ្ឍឲ្យកាន់តែលឿនជាងនេះកុំប្រៀបធៀបប្រទេសនឹងប្រទេសយើងគួរតែយកអ្វីដែលជាភាពសាមគ្គីអ្វីដែលអ៊ូអរក្នុងផ្ទះយើងបង្ហាញជូនគេដើម្បីគេមើលឃើញថាផ្ទះនេះមានភាពកក់ក្ដៅគេក៏ចង់ចូលរួមដូចគ្នាហើយផ្ទះយើងគឺមានរបស់ច្រើនណាស់ទេសចរបពធអរិយធរហើយក៏ដូចជាអ្នកមានសមត្ថភាពច្រើនមែនទែននេះជាឱកាសបើសិនជាមានឱកាសហើយយើងត្រូវចាប់ឲ្យបានអ្វីដែលពិសេសនឹងកាត់ឡានក្នុងប្រទេសយើងហើយពួកយើងគឺនៅមានឱកាសបង្ហាញខ្លួនក៏ដូចជាបង្ហាញអ្វីដែលយើងមានទៅអន្តរជាតិដូចជាមិនថាហុងកុងឬបណ្ដាប្រទេសផ្សេងៗគេចាប់អារម្មណ៍កម្ពុជានេះគ្នាអញ្ចឹងហើយរឿងទាំងអស់គឺអ
ាស្រ័យលើយើងសាមគ្គីគ្នាហើយព្រោះដៃគ្នាទាំងអស់គ្នាដើម្បីលើកស្ទួយវិស័យភាពយន្តនៅកម្ពុជាក្នុងនេះពួកយើងជារាសម្ដែងគឺចូលរួមទាំងអស់គ្នាចំណុចណាក៏ចូលរួមណាអត់ទៅយើងមានឱកាសចូលរួមចឹងថ្ងៃនេះក៏ជូនពរដល់ភាពយន្តហុងកុងដែលបានចូលរួមពិព័រណ៍នៅកម្ពុជាឲ្យវិស័យការវិស័យកម្ពុជាមកទស្សនាគ្រប់គ្រងកាន់តែច្រើនព្រោះថាយើងក៏គ្រប់គ្រងរឿងហុងកុងតាំងពីយូរណាស់មកហើយមិនថាខ្ញុំមើលរឿងហុងកុងវាចូលរាប់រយរឿងហើយអញ្ចឹងខ្ញុំក៏ទទួលស្គាល់ថាហុងកុងពិតជាផលិតរឿងបានល្អមែនអញ្ចឹងយើងគួរតែរៀនសូត្រតាមអូខេអានេះគឺជាចំណុចដ៏ល្អយើងចំណេញទៅសូមជួបតិចការដែលបងប្អូនអញ្ជើញមកមើលក្នុងគ្រប់គ្រងខ្សែភាពយន្ត